តែមកដែរដល់ហើយទៅផាទៅឈប់កុំខាតខ្ញុំលើកដៃសិនអត់ទេទៅទៅបូកំផាត់អូតាតាលើនេះឡើងទៅខាងលើពោះដែរហ្នឹងឡើងនេះឡើងលើភ្នំហ្នឹងដល់លើទិញភាពស្អាតស្អាតបាទបាទណាហត់ទៅដល់លើណោះដល់លើទៅមកឆ្ងាយពី3ប៉ុណ្ណឹង3ដងអូយពូសំដែរតាសច្ចាំងចាំគុធីសតាគុសតាសតាជើងទុកលំនឹងទៀតហ យើងបានឃើញទឹកហើយប៉ានីប៉ានីតែមកឡើងទៅចេញ